ដំឡូងមីបងប្អូនក៏នៅបន្តមានចិត្តពីប្រហែលហ្វាជា1ខែ2ខែឬក៏3ខែមុនចឹងខ្ញុំជាមួយនឹងកញ្ញាទាំងសុយអបអសាតូណាស់នៅពេលឮថាដំឡូងបងប្អូនវិជាពររនឡើងថ្លៃណាស្រើឡើងអីតម្លៃឡើងអីល្ពៅអីឡើងថ្លៃណាឥឡូវវត្តដល់ដល់ចិត្តដល់គេបាទប្រម៉ូផលហើយធ្លាក់ទីថារឿងដល់ដានដល់ដែរម្ដងចាំកើតឡើងតែដានដានឲ្យទៅចិត្តប្រម៉ូផលនិងប្រម៉ូផលបានច្រើស្អីស្អាតហ្នឹងគឺធ្លាក់ថ្លៃតែម្ដង អត់ខាងហ្នឹងអូចំនួនអត់ធុញស្ដីឲ្យរហូតចឹងគេថាឲ្យរហូតថាសុំឲ្យមើផងឲ្យមើផងមន្ត្រីពាក់ព័ន្ធមួយចំនួនហ្នឹងគាត់នៅតែមិនមើលមិនដឹងថាគាត់នឹងបានឯខ្លះចុះហូបប៉ៅណានៅដំណឹងមីខែបតីមានជ័យកំពុងធ្លាក់ថ្លៃយ៉ាងកំហុកធ្វើឲ្យបាទលៀនหาចំនួនបាត់បន្លាយបាត់សល់ចោលតែម្ដងពេលដែរធ្លាក់ថ្លៃចឹងទៅមានអារម្មណ៍ណាស់លក់ធម្មតាឯអ្នកក្រគាត់ធ្វើអីមួយហ្នឹងគាត់មិនមែនបាត់សល់លុយ ប្រពន្ធដុល្លាររាប់ម៉ឺនដុល្លារយកមកធ្វើណាนาะជេរលុយឲ្យអង្ការนาะមិនដឹងថាគាត់យកអីទៅប្រចាំហើយសង្ឃឹមតែអីតឡងទៅពេលដែលលក់បានហើយធ្វើហើយបានតម្លៃថ្លៃឯងហើយដល់ពេលដែលធ្លាក់ចឹងគាត់ធ្វើយ៉ាងម៉េចបាទនិយាយឃើញថាដំឡូងឬក៏បាទដំឡូងមី17កន្លែងនៅក្នុងខេត្តបន្ទាយមានជ័យបាទនៅក្នុងឆ្នាំ2017នេះគឺសរុប10កន្លែងទៀតកំពុងមានការព្រួយបារម្ភព្រោះដំឡូងមីបាទធ្លាក់តម្លៃរំពឹងនៅលើទីផ្សារថៃ យឿងក៏បារម្ភដែរទៅពីអញ្ចឹងបាទទោះបីយើងត្រនតែបាទជាអ្នកបំនាំលោកពររបៀនជូនបងប្អូនប្រជាពលរដ្ឋតែក៏មានការបារម្ភដែរតាមដំឡូងស្រាក់ថ្លៃនេះបងប្អូនប្រជាពលរដ្ឋក៏នឹងបាទស្កោទៀតហើយប្រជាកសិករបានអដងឋាននៅខេត្តទីមានជ័យបាទប្រជាពលរដ្ឋក្រៅពីធ្វើស្រែគឺធ្វើចម្ការភាកច្រាត់ដំឡូងមីក្នុងឆ្នាំ2016ដំឡូងមីក្នុងមហិតាអាចទទួលផលបានពី18ទៅ25តោនហើយការដំឡូងមីបានផលល្អជាងធ្វើស្រែ តែມັນនិឹកស្មានសោះបាទມັນនិឹកស្មានក្រោយពីទទួលបានទុនដល់ប៉ុលហើយបែរជាជួបការលំបាកលើបញ្ហាទីផ្សារឆ្នាំណាក៏ដូចឆ្នាំណាឆ្នាំណាក៏ដូចឆ្នាំណាបាទដែលរំពឹងទៅលើទីផ្សារថៃដូចឆ្នាំទំលងមានស្ងួត1គីឡូតម្លៃ3បាទចុចអឺ300បាតបាទ350បាតប្រហែលជា4000រៀល នឹងដំឡូងបាត់មីសើ1គីឡូតម្លៃបីបាតប្រមាណជា1000រៀលធ្លាក់មែនតែនហើយដែលបងប្អូននឹងគាត់ថាអើយចាប់ហើយក្រុមហ៊ុននឹងសង្ឃឹមថាដំឡូងមីនឹងមានតម្លៃធ្វើឲកូនលក់ជំនាញមកធ្វើការប្រពន្ធកូនឬក៏អីណាពាណិជ្ជមុខរបរទៅពេលឥឡូវគឺចាប់ដំឡងគាត់បន្តទីថាដំឡូងមីមុននឹងតាមត្រូវការចំណាយវិភួររស់ដីវិហិតាននឹង25ម៉ឺនណា ពូនរោងនឹងមកហិតតាំងតម្លៃ200000ទិញពូទំលងមីនឹងមកជួនដាំងមកហិតតាំងតម្លៃ400000បាញ់ធនានការពៀរដង្កូវនឹងមកគឺបើមើមមកហិតតាអស់ប្រមាណជា400000ទទួលផលមកដកទំលងមីមកហិតតាំងតម្លៃ240000នឹងមកអູ້ច្រើនបាទមានតាំងចិញ្ច្រាមទំលងមី1ខេងស្មើនឹងមក20គីឡូក្រាមតម្លៃបាទគឺ10000 ត្រូវគាត់ចំណាយច្រើនតែម្ដងនិយាយឲ្យខ្លីទៅគឺទំងំបានចេញជាលទ្ធផលនេះគឺគាត់ចំណាយសពគ្រប់តែម្ដងសពតែម្ដងប៉ុន្តែលទ្ធផលបាននៅវិញគឺបាត់ខុសពីការរំពឹងទូទុកឆ្ងាយតែម្ដងចា៎លោកប៉ាងបាណាសិតបាទប៉ាងបាណាសិតប្រធានមន្ត្រីកសកម្មខេត្តបន្ទីមានជ័យបានប្រាប់ថាបាទឥឡូវបាទសំដីរបស់លោកប៉ាងបាណាសិត នៅខេត mm mm like ្តវិលជ័យប្រជាពលរដ្ឋនៅភ្នំគៀនដាំដំឡូងមីនៅក្នុងឆ្នាំ2016មានប្រមាណជា80,000ហិកតាដែលធទុពផលក្នុងហិកតាបានប្រមាណជា18ទៅ25បាទតោនច្រើនជាឆ្នាំ2015មានប្រមាណជា77,000ហិកតាតែឆ្នាំនេះប្រជាកសិករជួបការលំបាកតែធ្វើឲ្យផលល្អតែជួបបញ្ហាโรคទីផ្សារពពបានឆ្នាំណាក៏ដូចជាឆ្នាំនេះដែរគឺតែតែជួបផលលំបាកតែម្ដង ក្នុងថោងទីណាប្រធានមន្ត្រីប្រជាកម្មខេត្តបានមានប្រសាសន៍ថាបាទស៊ីឡូឬក៏កន្លែងຫາសម្ងួតដំឡូងមាននៅខេត្តបាជីមន្ត្រីមាន17កន្លែងហើយស្រុកម្លៃមាន11កន្លែងតែនៅក្នុងឆ្នាំ2016នេះបាទគឺនៅសល់តែ10កន្លែងតែបំណោះឲ្យក៏កំពុងតែស្ទះព្រោះតែដំឡូងមានឆ្នាំនេះមកធ្លាក់ថ្លៃបាទដោយដំឡូងមានស្គុត1គីឡូក្រាមតម្លៃប្រមាណជា4000រៀលនិងដំឡូងមានស្ាវ1គីឡូក្រាមប្រមាណជា1000រៀលតែបំណោះ បាទហើយកាត់ត្រកថ្លៃនេះយើងគិតថាបងប្អូនគាត់បាទពិបាកណាស់ក្នុងការលក់ប៉ុន្តែគាត់អត់មានជម្រើសទេចាអត់មានជម្រើសត្រូវតែលក់គាត់បាននិយាយថាឈួញពីរដែរមកចាំទិញគាត់ណាទីមួយខាងឈួញថៃទីពីរខាងប្រទេសវៀតណាមប៉ុន្តែគាត់ចាំលក់ឲ្យឈួញថៃច្រើនជាងវៀតណាមសារអីខាងថៃយើងឲ្យចម្លងទៅគាត់បាទគាត់អលុយព្រ្លៀមសម្រាប់នេះគ្នាទេចាប៉ុន្តែបាទគាត់អលុយព្រ្លៀមតែខាងខាងវៀតណាមច្បាស់ ច well, ੰងមកទីឬមួយដល់សោកស្តាយដែរដែលបងប្អូនពាជ្ញាផលគាត់ខាត់ខំបាទប្រកបនៅរបងពីស្បាត់វិស្រ័យហើយបន្តដំណងមីបាទពីដំណងមីហើយពីលពៅហើយប៉ុន្តែអ្វីដែលគាត់ទទួលបានហ្នឹងគឺទីស័ព្ទថាឆ្វាយទាំងដងមានធីមមួយទៀតអីគេចំណាក់ស្រុកទៀតណាចំណាក់ស្រុកទៀតអត់ចាចុះបើលក់មិនចេញវិញធ្វើមិនរួចដើមជិពាក់គេជុំទឹះមានអីឈប់ធ្វើចំណាក់ស្រុកធ្វើពលកក លើគាត់មានតែអញ្ចឹងព្រោះគាត់ធ្វើឯកចំណាញ់គាត់បន្តគាត់មានកម្លាំងចិត្តណាធ្វើបន្តទៀតអញ្ចឹងសូមឲ្យអាញាតធូរដែលពះពួនទាំងអស់បាទគួរតែបាទរោគនៅវត្តវិទិសាសណាមួយដើម្បីបាទចាំបាច់ថាឲ្យទៅឡើងខ្លាយថ្លៃទៅតារក្សាតម្លៃនឹងក៏អគុណព្រះជាម្ចាស់ឯងដែលបងប្អូនសុខចិត្តអរគុណឯងកុំឲ្យទៅវាធ្លាក់ថ្លៃទៅគ្រាន់តែទៅរក្សាតម្លៃឲ្យនឹងទៅក៏គាត់សុខចិត្តដែរមិនចឹងមិនបាច់ថាឡើងឲ្យវាថ្លៃហ្នឹង បាទ momentum ស្រួលទេជំងឺថាពេលតែគាត់បាទរៀនបាត់ជួផងដាំផងប៉ុមណាគាត់ទៅទទួលបាទប៉ុន្តែអ្វីដែលគាត់បាទបានពីផលហើយគាត់បានសង្ឃឹមណាគឺធ្លាក់ទាំងអស់តែម្ដងអស់សង្ឃឹមរលីងតែម្ដងធ្វើឲ្យគាត់វិលមុខថាតើរលុយណាបងអង្ការណារលុយណាការពុននគរឆាងវើគឺអត់មានបាទសំខាន់គឺទៅចំណាក់សុខតៃទៅកូរ៉េអីទៅបាទចាទៅស្រោបច្បាប់បណ្ដីឯទេ បើទៅខុសច្បាប់ហ្នឹងគឺល្បាកបាទទៅដល់ថៃហ្នឹងក៏ត្រូវគេចាប់គុកត្រូវគេបាញ់ឯងក៏មានដែរហើយបងប្អូនខ្លះគាត់ទៅខាងកូរ៉េហ្នឹងក៏មានមានស្លាប់នៅក្នុងនៅប្រទេសកូរ៉េក៏មានកៀងម្ដងក៏មានអញ្ចឹងបាទងាកមកវិញបាទយ៉ាងណាបាទតម្លោនបើសិនជាมันបានថ្លៃហ៎សូវតែរសាបាទអឺបាទនៅដំណ័យដើមហើយសុំគំយលេះនេះយលេះនោះបាទនិយាយឃើញថាមន្ត្រីមួយចំនួនក៏ចូលចិត្តណាស់លេះនេះលេះនោះ បាទឫសាតែបងប្អូនដាំជ្រលងពេជ្រតែធ្វើទីផ្សារកលណាស់ហើយតែពេលដែលគាត់ដាំចឹងទៅឫសាតែឥឡូវដាំនឹងអាចត្រូវប៉ាន់ ਲੈ ះគ្រុប ਲੈ ះតែម្ដង